Hello everyone. Today we continue our part of speech noun. Today I want to teach you possessive case. Let's start together. Okay, number three, possessive case. Possessive case, we want to talk about belong to, occupy. Possessive case វាចង់និយាយថាករណីកម្មសិទ្ធិយើងចង់និយាយអំពីរបស់ជារបស់ជារបស់ belong to ជារបស់ occupy ជារបស់ដែលយើងមានជាកម្មសិទ្ធិមានរូបមន្ត formulas A singular noun plus apostrophe plus s plus noun. So example, Linda's cat is black. This time, Linda's cat is black មានន័យថាឆ្មារបស់ Linda យើងគ្រាន់តែយកនាមឯកវចនៈ singular noun មាននាមឯកវចនៈបូកជាមួយនឹង apostrophe បូកជាមួយ s ហើយបូកនឹង noun ក្លាយទៅជាកម្មសិទ្ធិអញ្ចឹង Linda's cat cat មានន័យថា Linda's cat ឆ្មារបស់ Linda គឺពណ៌ខ្មៅ is black តែយើងអាចស្មើនឹងយើងប្រើជាមួយ of. We can use of when the name of people like that. We use article the. យើងប្រើ the បង្ហាញថាជាកម្មសិទ្ធិច្បាស់លាស់មួយ ជាឈ្មោះ The cat of Linda is black. អញ្ចឹងមានន័យ equal the same. We use the. អញ្ចឹងនេះឆ្មារបស់ Linda ពណ៌ខ្មៅ of នឹងមានន័យរបស់ដូច្នេះយើងត្រូវចាំថាបើសិនណាមានឈ្មោះ Linda ឬឈ្មោះមនុស្សឈ្មោះស្អីចឹងហើយគេប្រើ article the ពីបើយើងអត់ប្រើ the ទេ it's not right, it's incorrect. វាមិនត្រឹមត្រូវទេដូច្នេះយើងប្រើ article the វាមានន័យថាវាជាឆ្មារបស់ Linda វាឆ្មារបស់មនុស្សម្នាក់ដែលឈ្មោះមនុស្សម្នាក់ហ្នឹងគឺច្បាស់លាស់ហើយដូច្នេះមួយទៀត for example, one more, like this boy's football is black and white. មានន័យថាបាល់ទាត់របស់ក្មេងប្រុសនេះគឺពណ៌ខ្មៅហើយនឹងសបាទសខ្មៅយើងអាចស្មើនឹង the football of this boy is black and white. យើង the យើងប្រើ article the ដែរព្រោះបើមាន this មាន this អីបញ្ជាក់អញ្ចឹងចង្អុលបង្ហាញអញ្ចឹងថានេះក្មេងប្រុសនេះក្មេងប្រុសនោះអីចឹងគេប្រើ article the បើយើងអត់អាចប្រើ article the ទេគឺមិនត្រឹមត្រូវទេអញ្ចឹង the football of this boy is black and white. Okay, remember another example. មួយទៀតឧទាហរណ៍មួយទៀត A girl's books, a girl's books are expensive. Books of a girl are expensive. ចឹងយើងមើលកម្មសិទ្ធិមួយនេះសៀវភៅសៀវភៅច្រើនអញ្ចឹងមានន័យថានេះកម្ម noun នេះជាកម្មសិទ្ធិរបស់ noun ខាងមុខដូច្នេះ book ច្រើនយើងចង់ប្រើច្រើនក៏បានយើងប្រើចំនួនមួយក៏បានយើងបានយើងមិនប្រើតែយើងមិនប្រើ article a នៅនេះទីនេះទេយើងអត់មានប្រើចំនួនមួយទេ a girl's books យើងមិនអាចនិយាយអំពី a girl's a book ទេពេលណាយើងបងប្រើជាឯកវចនៈគឺយើងប្រើដូចជាយើងអឺ this boy football ចឹងមានន័យអត់មានប្រើ article a an នៅហ្នឹងទេយើងត្រូវចាំករណីជាកម្មសិទ្ធិអញ្ចឹងបើយើងប្រើពហុវចនៈបាន a girl's book are expensive មានន័យថាសៀវភៅទាំងឡាយរបស់ក្មេងស្រីម្នាក់នោះម្នាក់ហ្នឹងគឺថ្លៃមានតម្លៃថ្លៃណាស់អញ្ចឹងយើងអាចសរសេរមួយស្មើនឹង books of a girl are expensive. អញ្ចឹងយើងអាច យើងមិនប្រើ article the នៅទីនេះទេ the យើងប្រើអត់ត្រូវទេណាយើងអត់ប្រើទេកន្លែងនេះត្រូវចាំណាអត់មានប្រើ article the ទេពីព្រោះក្មេងស្រីហ្នឹងវាអត់ច្បាស់លាស់ក៏គ្រាន់តែបញ្ជាក់ថាក្មេងស្រីម្នាក់ទេមិនមែនបញ្ជាក់ថាក្មេងស្រីនេះឈ្មោះស្អីឈ្មោះអីវាអត់មាន article the ដូច្នេះយើងត្រូវចាំនេះជាករណីកម្មសិទ្ធិរូបមន្តទី1របស់យើង គឺយើងប្រើនាមជាចុងក្រោយនេះ ជាកម្មសិទ្ធិរបស់នាមខាងមុខនេះ ជារបស់ជាកម្មសិទ្ធិដោយយើងប្រើ apostrophe នេះ apostrophe ហើយផ្លាស់នឹង s អញ្ចឹងរូបមន្តទី1យើងនេះគ្រាន់តែយើងបង្ហាញពីករណីកម្មសិទ្ធិនាមធ្វើជាករណីកម្មសិទ្ធិ possessive case បាទ possessive នឹងជាករណីកម្មសិទ្ធិជាកម្មសិទ្ធិ possessive case ដូច្នេះយើងត្រូវចាំបើកន្លែងនេះបើយើងកន្លែងនេះយើងអត់ប្រើ article a an ទេចាំណាកន្លែងនេះណាមិនប្រើ a an ទេបើមាននាមអីចឹងគេអត់ប្រើទេបើពហុវចនៈយើងប្រើគ្រាន់តែថែមអីចឹងបាន Okay, let's start B. Okay, now it's B. B, formula B បាទរូបមន្ត B, plural noun with s plus an apostrophe plus noun. យើង noun ចុងក្រោយនេះជាកម្មសិទ្ធិរបស់ noun ខាងមុខនេះយើងគ្រាន់បើពហុវចនៈនាមពហុវចនៈដែលបញ្ចប់ដែលជាមួយនឹង s បញ្ចប់ទៅមួយ s គ្រាន់តែបូក apostrophe បូកនឹង noun ឧទាហរណ៍ Boy's teacher is Mr. Reed. មានន័យគ្រូគ្រូទាំងរបស់ក្មេងប្រុសទាំងឡាយរបស់ក្មេងប្រុសទាំងអស់ហ្នឹងបាទ boys មានអីហ្នឹងមានន័យថាក្មេងប្រុសច្រើនអញ្ចឹងគ្រាន់តែយើងគ្រាន់តែយើងបន្ត apostrophe មកក្លាយទៅជាកម្មសិទ្ធិអញ្ចឹង Boy's teacher is Mr. Reed មានន័យថាគ្រូបង្រៀនរបស់ក្មេងប្រុសទាំងឡាយហ្នឹងគឺឈ្មោះលោកលោក Reed យើងអាចទៅសេជាមួយ of បានជាប្រើ of បានអញ្ចឹងពេលអញ្ចឹងយើងប្រើ the teacher of boys is Mr. Reed. ហេតុអីបានខ្ញុំប្រើ article the ពីព្រោះ Mr. Reed ច្បាស់លាស់ថា គ្រូនឹងច្បាស់លាស់ហើយគ្រូមានន័យថាយើងស្គាល់ឈ្មោះច្បាស់ហើយ the teacher ហ្នឹងយើងត្រូវចាំណាពេលណាគេដាក់មានឈ្មោះបែបហ្នឹងមានន័យថាគ្រូនឹងគេស្គាល់ច្បាស់ហើយគ្រូនឹងឈ្មោះលោក Reed អញ្ចឹងគេប្រើ article the. The teacher of boys is Mr. Reed. អញ្ចឹងគ្រូរបស់ក្មេងប្រុសទាំងឡាយហ្នឹងគឺលោក Reed អញ្ចឹងគ្រូធ្វើជាប្រធានឡើយនេះយើងកុំច្រឡំថាក្មេងប្រុសច្រើនណាស់នេះប្រើ I ណាណាយើងតាមពិតគ្រូទេដែលតួនាទីធ្វើជាជាប្រធានណាហើយ of boy ហ្នឹងគេហៅ phrase ហើយដល់ពេលយើងចូលដល់ phrase ទៀតណាយើងរៀនដល់ phrase ទៀតណា phrase វាមាន adjective phrase វាមាន noun phrase វាមានអីទាំងអស់ទៀតតងទៀតបាទឥឡូវមួយទៀត another example: Girls' pins are on the table. មានន័យថាប៊ិចរបស់ក្មេងស្រីទាំងអស់ហ្នឹងក្មេងស្រីទាំងឡាយហ្នឹងនៅលើតុ are on the table. អញ្ចឹង pin មានន័យថាវាច្រើនកន្លែងនេះយើងមើលគ្រូតែម្នាក់ទេតែជាកម្មសិទ្ធិរបស់ក្មេងប្រុសទាំងឡាយគ្រូក្មេងទាំងអស់ហើយបើនេះកន្លែងនេះ pin ប៊ិចជាច្រើនរបស់ក្មេងស្រីទាំងឡាយហ្នឹងយ៉ាងប៊ិចច្រើនណាក្មេងរបស់ម្ចាស់ច្រើនអឺរបស់ក៏ច្រើនអញ្ចឹងណា Pins of girls are on the table. ដូច្នេះកន្លែងនេះខ្ញុំអត់មានប្រើ article the ទេពីព្រោះអត់ស្គាល់ច្បាស់លាស់ទេគ្រាន់ថាប៊ិចទាំងឡាយរបស់ក្មេងស្រីហ្នឹងគឺនៅលើតុគ្រាន់តែបញ្ជាក់ក្មេងស្រីទាំងឡាយហ្នឹងមិនដឹងក្មេងស្រីណាទេឲ្យតែទាំងអស់ Okay, hope so you can understand, because just keep watching the rule, the formula ណារូបមន្តយើង បង្រួមខ្លីខ្ញុំអត់ទៅសេឲ្យវែងរៀបរាប់អីទេគ្រាន់តែខ្ញុំបង្រួមលក្ខណៈរូបមន្តបែបនេះដើម្បីឲ្យងាយយល់ឲ្យងាយយល់ថាករណីកម្មសិទ្ធិយើងប្រើជាមួយនឹង of ហើយនឹងប្រើគ្រាន់តែ apostrophe ហើយ apostrophe s ណា Okay, let's start C. Okay, now is C, plural noun with ending in not s plus apostrophe s plus noun. មកខ្ញុំទៅសេសួតតែម្ដងគឺមិនបាច់ដាក់ apostrophe ទេគឺយើងគ្រាន់ថានាមពហុវចនៈនៅចុងបញ្ចប់មិនមាន s នាមពហុវចនៈទាំងឡាយណា ដែលនៅចុងបញ្ចប់មិនមាន s ករណីកម្មសិទ្ធិគ្រាន់តែយកមកបូកជាមួយ apostrophe s ហើយបូកនឹង noun noun នៅនាមនៅចុងក្រោយនេះគឺជារបស់នាមនៅខាងមុខនេះបាទឧទាហរណ៍ Women dresses are yellow. Women's dresses are yellow មានន័យថារ៉ូបបាទរ៉ូបរបស់ស្ត្រីទាំងអស់ហ្នឹងគឺពណ៌លឿង are yellow. យើងអាច say that dresses of women are yellow. ចឹងមានន័យថាយើងអាចប្រើ of ជំនួសឲ្យករណីកម្មសិទ្ធិយើងបាន តែងតែទៅជាមួយគ្នាបែបនេះយើងត្រូវបង្ហាញ pair of វាបាទថាមកគូរបស់វាមួយទៀត Men's socks are dirty. Socks of men are dirty មានន័យថាស្រោមជើងរបស់បុរសទាំងឡាយហ្នឹងគឺកក្រិចកខ្វក់ dirty អញ្ចឹង sock of men are dirty គឺស្រោមជើងរបស់បុរសទាំងឡាយហ្នឹងគឺកខ្វក់កក្រិចដូច្នេះយើងត្រូវចាំណាត្រូវចាំយើងប្រើជាមួយ of នេះខ្ញុំថា children ជាមួយនាមហ្នឹងវាអត់មានពហុវចនៈអត់មាន s ទេបាទណា children យើងគ្រាប់ children's book are given មានន័យថាសៀវភៅរបស់ក្មេងទាំងអស់ហ្នឹងគេផ្ដល់ឲ្យ are given បាទហ្នឹង passive voice យើងរៀននៅពេលមុខទៀតមកយើងដឹងណា Books of children are given. ដូច្នេះយើងគ្រាន់តែចាំថានេះនាមដែលជាពហុវចនៈមិនមាន s បាទយើងថាអត់មាន s ទេព្រោះយើងមើល women មាន s មកពីណាហើយចេះគ្រាន់តែយើងថែម apostrophe ហើយ plus s ហើយ plus noun ដែលយើងចង់បាននោះនាមនោះហើយជារបស់ជាកម្មសិទ្ធិរបស់នាមនៅខាងមុខដូច្នេះជាមើល men's socks are dirty. Children's books are given. ចឹងដូច្នេះយើងត្រូវចងចាំចំណុចហ្នឹងករណីកម្មសិទ្ធិយើងនៅមានបន្តទៀតណា Okay, but just this today. Okay, see you the next part. Thanks, keep watching.